បាទគោរពសួស្តីពុកម៉ែបងប្អូនគ្នាជាពិសេសបងប្អូនដែលរៀនលេងអករងជាមួយខ្ញុំណាបាទហើយថ្ងៃនេះខ្ញុំនឹងលើកយកបទចម្រៀងមួយបទដែលមានចំណងជើងថាចិត្តបងសពថ្ងៃបាទជាចង្វាក់បូរ៉ូបងបងប្អូននេះចិត្តបងសពថ្ងៃជាចង្វាក់បូរ៉ូបងប្អូនជាចង្វាក់បូរ៉ូហើយយើងលេងតុងសល់បាទណាអញ្ចឹងជាការសំណូមពររបស់បងប្អូនគាត់ថាឲ្យតសេនេះជាគ្រាប់ចឹងមកឲ្យដាក់កអញ្ចឹងខ្ញុំក៏ធ្វើតាមបងប្អូនឲ្យស្រួលមើលណាប៉ុន្តែគាត់ថាខ្ញុំចំណាយពេលយូរដែរបាទបើខ្ញុំបរៀនជាគ្រាប់នេះមកវាលឿនវាលឿនសម្រាប់ខ្ញុំណាសម្រាប់ខ្ញុំលឿនវាអត់សូវខាត់ពេលខ្ញុំប៉ុន្តែបងប្អូនថាពិបាកយល់ពិបាកមើលអញ្ចឹងខ្ញុំក៏ធ្វើតាមសំណូមពររបស់បងប្អូនឲ្យតសេគ្រាប់គ្រាប់ហ្នឹងគឺគ្រាប់ចុចអាហ្នឹងចុចនៅលើ key យើងហ្នឹងណាបាទតែខ្ញុំសេជាអក្សរបាទហើយបន្តមកដាក់គាត់នៅពីលើពណ៌ក្រហមនេះបាទនេះជារបៀបលេងបងប្អូននេះជារបៀបលេងបត់ហ្នឹងណាបាទហើយជារបៀបលេងបត់ហ្នឹងហើយបងប្អូនខ្ញុំចូលទៅប្រាប់កន្លែងនេះបន្តិចបាទនេះបងប្អូននេះបាទសញ្ញាគ្នាបហើយមានអាអាអាថ្មិញពីរហ្នឹងណាបាទនេះសញ្ញាហ្នឹងសញ្ញាហ្នឹងបានន័យថាយលេងម្ដងទៀតយើងលេងក្នុងក្នុងអកទាំងអស់ហ្នឹងទៅគ្រាប់ក្នុងគ្រាប់ហ្នឹងទៅដល់ពេលឃើញសញ្ញាហ្នឹងគៀបមកវិញបាទគៀបមកវិញគឺយើងលេងក្នុងម្ដងទៀតនេះឃើញសញ្ញាហ្នឹងយើងលេងម្ដងទៀតហើយអាសញ្ញានេះអាចុចថ្មិញមួយហ្នឹងបាទចុចមួយហ្នឹងហើយត្រេមួយហ្នឹងសញ្ញាដកហ្នឹងមានថាឈប់ឬក៏ស្ងាត់ឲ្យតែឃើញសញ្ញាហ្នឹងគឺឈប់ហើយឬមួយក៏ស្ងាត់តែហ្មងបាទនេះគេបាទឈប់ឬក៏ស្ងាត់ហើយសញ្ញានេះបាទនេះសញ្ញានេះបាទនេះអឺដាក់លេខ1រម៉ាំងហ្នឹងបាទគេថាផ្ទះទី1ផ្ទះទី1ឬមួយក៏ clear ទី1ណាបងប្អូនអញ្ចឹងបងប្អូនឲ្យយល់សញ្ញានេះសិនចាំខ្ញុំបរៀនបទហ្នឹងហើយអានេះមួយទៀតអឺដុល្លារ S ដុល្លារនេះដុល្លារ S ខ្វែងនេះហើយសញ្ញាមូលមូល2ហ្នឹងបាទថាលេខសារឡើងវិញបាទយើងឃើញយ៉ាងហ្នឹងណាយើងបកទៅវាវិញទៅទៅដល់ទៅដល់កន្លែងវិញបងប្អូនណាចាស់ខ្ញុំប្រាប់នៅក្នុងសញ្ញាប៉ុន្តែឲ្យបងប្អូនស្គាល់ជាសញ្ញាសិនហើយអាវងមូលសញ្ញាបូកនេះបាទវងមូលសញ្ញាបូកឲ្យចុចចុច4ជុំវិញហ្នឹងបែរថាកូដាឬមួយក៏យើងបញ្ចប់អាហ្នឹងវាបញ្ចប់ណាបញ្ចប់បាទបញ្ចប់បត់បញ្ចប់គឺមានសញ្ញាហ្នឹង OK អញ្ចឹងបងប្អូនត្រូវតែចងចាំសញ្ញាទាំងអស់ហ្នឹងបងប្អូនត្រូវចងចាំទៅព្រោះក្នុងក្នុងភ្លេងយើងបទភ្លេងគឺមានសញ្ញានឹងទាំងអស់បាទទៅមុខទៀតបងប្អូនត្រូវតែចងចាំវាណាទៅមុខទៅនឹងឃើញក្នុងណោតនីមួយៗគឺមានអាហ្នឹងហើយបទភ្លេងគេទៅសេមកគឺមានពួកអាហ្នឹងទាំងអស់អញ្ចឹងបងប្អូនត្រូវចាំពួកហ្នឹង OK អញ្ចឹងយើងកុំឲ្យខាត់ពេលយូរយើងបកមកមើលបទយើងតែម្ដងបាទនេះខ្ញុំសរសេរអានេះលុបចោលអត់ទេបាទនេះ intro ខ្ញុំដាក់ intro អញ្ចឹងគ្រាប់ intro វានេះយើងលេងប្រហែលគ្រាប់មកមកដល់គ្រាប់ C នេះវាធ្លាក់អក្សរ C ហើយលេងប្រហែល3គ្រាប់វាធ្លាក់អក្សរឡាអញ្ចឹងណាបងប្អូននេះឃើញទេអញ្ចឹងបងប្អូនយកទៅអាចយកទៅមើលបានហើយអញ្ចឹងឥឡូវខ្ញុំខ្ញុំនឹងបាទប្រាប់របៀបលេងសិនជាងមកឃើញឃើញសញ្ញាគ្នាបហ្នឹងឯងអញ្ចឹងយើងលេងនៅកន្លែង sing ហ្នឹងគឺច្រៀងបាទ sing នេះគឺច្រៀងបងប្អូនណាអញ្ចឹងយើងលេងយើងរហូតមកលេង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 រហូតដល់គ្រាប់លេងនេះគ្រាប់លេងជាបត់អាហ្នឹងលេងជាបត់ដល់ផ្ទះទី1ក៏បងប្អូនឃើញហ៎នេះផ្ទះទី1យើងលេងរហូតមកនៅដល់ត្រឹមនេះអត់មានទៅលេងបានទៀតទេដល់ត្រឹមនេះឃើញសញ្ញាហ្នឹងហើយអញ្ចឹងយើងបកមកវិញបកមកលេងអាហ្នឹងវិញបកមកលេងអាហ្នឹងវិញណាបងប្អូនបកមកសាទៀតមកហើយបកមកដើមរហូតបកមកដើមរហូតមកបាត់តែត្រឹមនេះទេអញ្ចឹងយើងកាត់តែផ្ទះទី1ចោលអាលេខ1ចោលព្រោះយើងលេងវាម្ដងហើយយើងកាត់មកមកចូលផ្ទះទី2នេះនេះនេះលេខ2នេះយើងលេងមកដល់ផ្ទះទី2មករហូតមកត្រឹមនេះមកបាទត្រឹមនេះបាទនេះបងប្អូនឃើញទេបាទត្រឹមនេះអញ្ចឹងអានេះអក្សរ R refrain អញ្ចឹងយើងលេង refrain រហូតមកបាទយើងលេង refrain រហូតបាទនេះយើងលេងមករហូតមកបាទលេងរហូតដល់ត្រឹមនេះរ៉េនេះនេះសញ្ញាបងប្អូននេះសញ្ញានេះបងប្អូនខ្ញុំប្រាប់បងប្អូនមិញហ្នឹងគឺឈប់អាហ្នឹងរួមក៏ស្ងាត់ណាបាទហើយបន្តមកផ្ទះទី3បាទយើងលេងឃ្លីទី3វគ្គ3ណាបាទវគ្គ3រហូតមកដល់ត្រឹមនេះបាទនេះមកដល់ត្រឹមនេះអានេះយើងអត់តន់ចូលទេមកដល់ត្រឹមនេះនេះសញ្ញាឈប់ទៀតយើងលេង solo នេះយើងលេង solo នេះនេះអឺលេង solo បាទ solo យកក្របវគ្គទី2មកលេងខ្ញុំសរសេរបញ្ជាក់ណាបងប្អូននេះឃើញទេយកក្របទី2មកលេងបានថាវគ្គទី2វគ្គ2វគ្គយកវគ្គ2មកលេង ឃ្លាទី2មកលេងអយើងលេងឃ្លាទី2មកយើងលេងដល់ត្រឹមនេះនេះនេះមានអកដល់ត្រឹមនេះនេះនេះហ៎ជាមួយនឹងអកខ្ញុំដាក់នេះជាមួយនឹងអកហើយសញ្ញាអឺនេះនេះនេះអានេះអាសញ្ញាលេខសារឡើងវិញនេះយើងបកទៅរកវាមកយើងបកវាទៅត្រឹមណាណែមកនៅត្រឹម air នេះបងប្អូននៅត្រឹម air នេះឃើញទេមកនៅត្រឹម air នេះបាទមកនៅត្រឹមនេះយើងលេង refrain អាហ្នឹងយើងចូល refrain វិញយើងលេង solo យើងគេចាប់ដើមច្រៀង refrain មកវិញនេះច្រៀង refrain វិញរហូតរហូតមកវគ្គ3ណាមក3ច្រៀងវគ្គ3ម្ដងវគ្គ3រហូតមកដល់ត្រឹមនេះនេះកាត់នេះចោលនេះនេះសញ្ញាកាត់ហើយសញ្ញាកូដាយើងយើងបកមកមើលអាហ្នឹងនៅកន្លែងណានេះមកនៅកន្លែងនេះយើងលេងពីនេះទៅវិញនេះនេះបងប្អូននេះឃើញទេអញ្ចឹងរបៀបលេងគឺវាអញ្ចឹងអញ្ចឹងបងប្អូនមើលតាមតែខ្ញុំប្រាប់មិញទៅបងប្អូននឹងអាចយល់ហើយបងប្អូនណាហ ហើយខ្ញុំប្រាប់ដវងបន្តិចកន្លែងណាទេឈប់អូត្រូវហើយបងប្អូនត្រូវហើយអាសញ្ញាគឺស្ងាត់នេះបងប្អូនណាស្ងាត់ស្ងាត់គឺឈប់នឹងឯង OK តាអឺយើងចាប់ផ្ដើមតែម្ដងដល់វីដេអូរៀងវែងតិចឥឡូវវគ្គនេះគឺខ្ញុំបង្ហាញបាទ intro បាទផ្ដាបង្ហាញ intro បងប្អូនសិនបាទណាឥឡូវឃើញតាបង្ហាញ intro វគ្គ intro តាបាទវគ្គ intro បងប្អូននេះគ្រាប់នេះអញ្ចឹងយើងលេងតង់សល់បងប្អូនដឹងហើយណាអញ្ចឹងគ្រាប់ចេញពីរ៉េនេះរ៉េស៊ីឡារ៉េស៊ីឡាបាទអញ្ចឹងយើងលេង intro តែម្ដងទៅបាទអញ្ចឹងគ្រាប់ខ្ញុំបានបង្ហាញបងប្អូនណាជាមួយនឹងអាកបងប្អូនណាជាមួយនឹងអាកអញ្ចឹងនេះបងប្អូនរ៉េស៊ីឡាស៊ីធ្លាក់អាកស៊ីណាឡាសូឡាឡាសូឡាធ្លាក់អាកឡាស៊ីឡាសូលមីរ៉េមីធ្លាក់អាកមីរ៉េស៊ីរ៉េមីអឺស៊ីស៊ីមីស៊ីរ៉េស៊ីស៊ីរ៉េស៊ីស៊ីស៊ីរ៉េមីរ៉េស៊ីរ៉េណាហោតារ៉េស៊ីឡាស៊ីធ្លាក់អាកស៊ីនេះធ្លាក់អាកស៊ីមីន័របងប្អូនឃើញទេអបន្តមកនេះឡាសូឡាឡាសូឡាធ្លាក់អាកឡានេះឡាសូឡាធ្លាក់អាកឡាឃើញទេអតមកស៊ីឡាសូលមីរ៉េមីអនេះស៊ីឡាសូលមីរ៉េមីអានធ្លាក់អាកមីនេះធ្លាក់អាកមីបងប្អូននេះហើយបន្តមកស៊ីរ៉េស៊ីរ៉េមីរ៉េស៊ីឡាស៊ីនេះស៊ីរ៉េមីរ៉េហើយណាស៊ីរ៉េមីរ៉ាស៊ីរ៉េមីរ៉េស៊ីឡើងចុះគ្នាស៊ីរ៉េមីរ៉េស៊ីឡាស៊ីឡើងចុះគ្នា OK ចឹងម្ដងទៀតស៊ីរ៉េស៊ីអាយ៉ារ៉េស៊ីឡាស៊ីធ្លាក់កស៊ីណារ៉េស៊ីឡាស៊ីធ្លាក់កស៊ីសូលឡាសូលសូលឡាសូលធ្លាក់កឡាសូលឡាសូលអាបន្តមកស៊ីឡាសូលមីរ៉េមីស៊ីឡាសូលមីរ៉េមីអង្លាក់កមីអស៊ីរ៉េមីរ៉េស៊ីស៊ីរ៉េមីរ៉េស៊ីឡាស៊ីនេះស៊ីរ៉េមីរ៉េស៊ីឡាស៊ី OK តាកុំឲ្យវីដេអូនឹងវែងឆ្ងាយពេកខ្ញុំដាក់ជាមួយគាត់តែម្ដងទៅ OK តា OK បងប្អូនណាបាទលើគ្រាប់មិញចេញពីស៊ីស៊ីរ៉េមីរ៉េស៊ីឡាស៊ីអម្ដងទៀត OK OK អញ្ចឹងសម្រាប់ intro គឺមានតែប៉ុណ្្នឹង intro បងប្អូនណា